ពន្យល់ម្ដងម្ដងចែកអានសារធាតុផ្សំដែលមាននៅក្នុងផលិតផលថ្ងៃនេះខ្ញុំនឹងចែករំលែកពីធីបមួយចំនួនដែលខ្ញុំរៀនពីការមើលសារធាតុផ្សំនៅក្នុងស្គីនខែទី1បើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ទិញផលិតផលហ្នឹងទេអូខេគឺអ្នកទាំងអស់គ្នាអាចរកមើលពី ingredient ដែលពេលអ្នកទាំងអស់ហាងគឺមាននៅលើដបឬមាននៅលើប្រអប់ម្យ៉ាងមួយទៀតវិធីដែលងាយជាងគេសម្រាប់ខ្ញុំតែធ្វើគឺឆែកនៅលើ ក្នុងការរៀននៃការសរសេរនៅសារធាតុផ្សំទាំងអស់ដែលមាននៅក្នុងផលិតផលហ្នឹងក្នុងការរៀននៃការសរសេរនៅសារធាតុផ្សំនេះគឺមាន3រូលសំខាន់រូលទី1គឺត្រូវសរសេររ៉ៃរ៉ាប់ពីសារធាតុដែលពីច្រើនទៅតិចមានន័យថាអ្នកទាំងអស់គ្នាអាចមើលក្នុងស្រាងសារធាតុផ្សំដែលគេរ៉ៃរ៉ាប់ប្រាប់អ្នកទាំងអស់គ្នាហ្នឹងគឺសារធាតុភាគច្រើនគឺគេរាយពីកំហាប់ដែលខ្ពស់ជាងគេឧទាហរណ៍ដូចជាទឹកដូចជាគ្លីសេរីនឬមួយក៏ដូចជាស
ើគឺដបងគឺ5 6មុខដបងដែលគេដាក់ដបងគេហ្នឹងខ្សែផ្ទាល់ដបងហ្នឹងគឺជាសារធាតុដែលសម្បូរគឺមានន័យថាភាគរយច្រើននៅក្នុងផលិតផលអញ្ចឹងភាគច្រើនបើសិនអ្នកទាំងអស់គ្នាចង់រកនៅសារធាតុផ្សំដែលមានគុណភាពខ្ពស់ខ្ពស់គឺគេវាតម្លៃភាគច្រើនទៅលើអាសារធាតុដែល5ទៅ6មុខដបងគេហ្នឹងឯងទី3គឺសារធាតុផ្សំដែលក្រោម 1% ភាគច្រើនគឺនៅខាងក្រោមបាតតារាងហ្មងគឺគេអត់ចាំបាច់ដាក់តាមលំដាប់លំដោយទេមានន័យថាក្រោម 1% គឺគេអាចដាក់ត្រឡប់តលិនមានន័យថាអាចដាក់ 0.01% នៅមុខហើយ 0.9% គឺនៅក្រោយគេក៏បានដែរមានន័យថាអត់ចាំតម្រៀបតាមលំដាប់លំដោយរបស់វាទេតែក្នុងសារធាតុអីគេតាមក្នុងសារធាតុច្រើនដែលដាក់នៅក្នុងផលិតផលគឺសារធាតុនឹងគេចែកចេញជា2គឺជាសារធាតុសកម្មយើងហៅថា active ingredient and inactive ingredient សារធាតុសកម្មដែលយើងហៅថាជា active ingredient នេះគឺវាដើរតួក្នុងផលិតផលបើនិយាយដូចសាច់រឿងគឺដូចជាតួឯកអញ្ចឹងមានន័យថាវាជាតួសំខាន់ដែលសារធាតុសកម្មនេះតួនាទីធំបំផុតរបស់វាគឺជាអ្នកដោះស្រាយនៅបញ្ហាស្បែកដែលអ្នកទាំងអស់គ្នាកំពុងតែមានឧទាហរណ៍ថាយើងប្រើសារធាតុសកម្មអីគេសម្រាប់ការព្យាបាលមុនទាំងអស់នេះគឺជាសារធាតុ active ingredient សម្រាប់ព្យាបាលមុនឬមួយក៏យើងចង់បបានប្រភេទស្បែកសឬមួយព្យាបាលអាចរុយព្យាបាលជាំអញ្ចឹងអានេះគឺជាសារធាតុ active ingredient សម្រាប់ជាសកម្មដែលគេជួយចិត្តប្រើក្នុងការព្យាបាលបញ្ហាទាំងអស់នេះដូច្នេះដើម្បីជ្រើសរើសនៅសារធាតុសកម្មភាគច្រើនគឺយើងត្រូវដឹងនៅបញ្ហាស្បែកយើងជាមុនថាជាបញ្ហាស្បែកជ្រួញឬមួយក៏បញ្ហាស្បែករំរុំធំឬមួយក៏ស្បែកខ្វះជាតិទឹកឬមួយក៏ស្បែកយើងមានលក្ខណៈស្ងួតរបកអញ្ចឹងនៅពេលដែលយើងដឹងបញ្ហាស្បែករបស់យើងយើងនឹងស្វែងរកនៅសារធាតុសកម្មណាដែលវាជួយដោះស្រាយនៅបញ្ហាស្បែកទាំងអស់ហ្នឹងហើយបន្ទាប់មកទៅយើងទៅរកផលិតផលណាដែលមាននៅសារធាតុទាំងអស់ហ្នឹងចំណែកសារធាតុអកម្មយើងហៅថា inactive ingredient វាជាសារធាតុដែលជួយជ្រុំជ្រែងជួយអែបអមនិយាយទៅយើងដូចជាសាច់រឿងគឺតួរងតួបន្ទាប់បន្សំហ្នឹងដើម្បីជួយឲ្យផលិតផលរបស់យើងគឺងាយស្រួលក្នុងការប្រើទុកដាក់បានយូរលាបទៅសាច់វាស្រួលរមួយក៏ធ្វើឲ្យមានក្លិនក្រអូបអីជាដើមសារធាតុអកម្មនេះអាចមានតួនាទីមួយចំនួនដូចជាសូលវងពាក្យសូលវងនេះមានន័យថាវាជួយរំលាយសារធាតុមួយឲ្យរលាយចូលទៅក្នុងសារធាតុមួយទៀតឬមួយក៏បំបែកនៅសារធាតុមួយហ្នឹងឲ្យคลายទៅជាតូចតូចល្អិតឬមួយក៏ម៉ត់ឬមួយក៏រាវឬមួយក៏អាចមានតួនាទីជា viscosity controller មានន័យថាវាជួយឲ្យផលិតផលហ្នឹងរាវជាងមុនខាប់ជាងមុនពួកអីដើម្បីយើងងាយស្រួលក្នុងការលាបឧទាហរណ៍ថាដូច toner គឺអីយើងចង់បានគឺរបៀបរាវទឹកអញ្ចឹងសារធាតុហ្នឹងគឺជួយក្នុងការគ្រប់គ្រងកំហាប់ឲ្យរាវឲ្យទន់ឲ្យរឹងគឺបែបហ្នឹងឬមួយក៏ពេលខ្លះសារធាតុហ្នឹងជាប្រភេទ fragrance មានន័យថាបន្ថែមក្លិនពួកអីមានសារធាតុមួយចំនួននៅក្នុងផលិតផលគឺមានក្លិនល្អអញ្ចឹងគេនឹងបន្ថែមសារធាតុទាំងអស់ហ្នឹងដើម្បីបំបាត់ក្លិនដែលអត់គួរចង់លាបហ្នឹងអញ្ចឹងមានន័យថាវាជួយឲ្យក្លិនក្រអូបវាជួយឲ្យផលិតផលហ្នឹងគឺអត់មានក្លិនអីទាំងអស់ឬមួយក៏មានតួនាទីជា emulsifier យ៉ាងដូចហ្នឹង emulsifier គឺជួយរំលាយសារធាតុខ្លាញ់ឲ្យរលាយក្នុងទឹកដែលសាប៊ូជាងគេយើងឃើញនៅក្នុងផលិតផលអីគេគឺសាប៊ូលាងមុខហ្នឹងឯងនឹងមុខងារសំខាន់ចុងក្រោយរបស់ប្រភេទពពុះ active ingredient នេះគឺ preservative មានន័យថាវាមានតួនាទីជួយឲ្យផលិតផលទប់បានយូរគឺការពារការដុះបាក់តេរីការដុះផ្សិតការដុះមេរោគនៅក្នុងផលិតផលអញ្ចឹងផលិតផលរបស់យើងអាចប្រើបានយូរទោះបីជាយើងបើកប្រើយើងលុបប៉ះដៃឬមួយក៏វានៅក្នុងបន្ទប់ដែលអាចមាននឹងសំណើមខ្ពស់ពីចាំដល់ពេលខ្ញុំពីរូបលំហណាមួយខ្ញុំមើលនៅសាធិសកម្មបន្ទាប់ពីខ្ញុំមើលសាធិសកម្មហើយគឺខ្ញុំកូពីពីយ៉ាងគឺខ្ញុំកូពីសាធិសកម្មទាំងអស់ហ្នឹងហើយផាសទៅក្នុង website មួយចំនួនដូចជា insight coder ឬមួយក៏ដូចជា cosmely.com ឬមួយក៏ skincare risma
ដល់ខំដែរ website ទាំង3នេះគឺជា website ដែលខ្ញុំតែងតែឆែកនៅសាធិសកម្មជាប្រចាំឥឡូវពេលអ្នកនរនេះផាសនៅសាធិសកម្មនៅទាំងអស់គេនឹងចេញតារាងឲ្យអ្នកនរគ្នាមើលហើយនឹងរៀបរាប់នៅចំណុចមួយចំនួនដែលអ្នកនរគ្នាគួរតែដឹងតាមរយៈការវាយតម្លៃនេះអ្នកនរគ្នាអាចរកនៅព័ត៌មានមួយចំនួនទី1តើនៅក្នុងផលិតផលនោះមានសាធិទៅសរុបប្រមាណមុខនិងទី2តើសាធិសំខាន់ចុះគេនៅក្នុងផលិតផលហ្នឹងគឺមានអីគេខ្លះហើយមានមុខងារសម្រាប់ធ្វើអីគេខ្លះនិងទី3គឺមុខងារនៃសាធិធនីមួយនីមួយដែលអ្នកទាំងនេះអាចចុចចូលអានលម្អិតនៃលក្ខណៈនៃសាធិធនីមួយនីមួយដែលក្នុងហ្នឹងគឺមាន backup data ពីការ study ជាច្រើនដែលអ្នកទាំងនេះអាចជឿជាក់បានជួនកាលនៅកន្លែងហ្នឹងក៏គេមាននៅទីចំណុចវិជ្ជមានឬចំណុចអវិជ្ជមាននៃផលិតផលឧទាហរណ៍ដូចជាផលិតផលហ្នឹងមានសាធិធក្លិនអត់រមួយក៏វាមានសាធិធ paraben រមួយក៏អត់តើផលិតផលហ្នឹងគឺធ្វើតេស្តទៅលើសត្វរមួយក៏អត់ចំណុចសំខាន់តិចតិចបែបហ្នឹងគឺគេនឹងបញ្ជាក់ប្រាប់អ្នកទាំងនេះជាសរុបគឺយើងអាចមើលដឹងចំណុចមួយចំនួនប៉ុណ្ណោះឧទាហរណ៍ថាវាមានសាធិសកម្មអីគេដែលអ្នកនាងចង់បានវាអាចប្រាប់នៅកំហាប់មួយចំនួននៃសាធិសកម្មនោះនិងអាចប្រាប់អ្នកទាំងអស់គ្នាថាមានសាធិផ្សំអីគេខ្លះឧទាហរណ៍អ្នកទាំងអស់គ្នាមានភាពអាឡែស៊ីរបស់ស្បែកទៅនឹងសាធិសកម្មណាមួយឬមួយសាធិផ្សំណាមួយដែលជាលក្ខណៈពិសេសអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែមើលក្នុងតារាងសាធិផ្សំអ្នកទាំងអស់គ្នាដឹងហើយថាគួរប្រើឬមួយក៏គួរប្រើមួយហ្នឹងមួយវិញទៀតគេអាចប្រាប់អ្នកទាំងអស់គ្នាថាសាធិហ្នឹងសំយោគឬមួយក៏អាចសំយោគខ្ញុំឧទាហរណ៍ថាវីតាមីន C វីតាមីន C យើងអាចសំយោគចេញពីផ្លែឈើដូចជាពពកក្រូចពពកអេជាដាមប៉ុន្តែក៏មានវីតាមីន C មួយចំនួនដែលគេធ្វើការសំយោគនៅក្នុងមន្ទីរពិសោធន៍មានន័យថាគេធ្វើការសំយោគដោយប្រើសារធាតុគីមីផ្សេងផ្សេងលាយចូលគ្នាបង្កើតជាវីតាមីន C មកអញ្ចឹងគេអាចប្រាប់អ្នកទាំងអស់គ្នាថាអូខេវីតាមីន C ហ្នឹងជាសំយោគឬមួយពីធម្មជាតិទេនិងមួយវិញទៀតគឺផ្នែកណាមួយឧទាហរណ៍ពីចឹងគេដាក់ extract extract ហ្នឹងធ្លាប់ប្រាប់ឯងគឺចម្លាញ់ទៅពេលគេនិយាយថា centella ឧទាហរណ៍ស្លឹកជាក្រាញ់គេដាក់ថា centella extract ប៉ុន្តែគេអត់ប្រាប់អ្នកទាំងអស់គ្នាថាផ្នែកណាមួយឯងឧទាហរណ៍ថាវាអាចយកពី centella ហ្នឹងពីផ្នែកណាពីគល់ពីឫសពីដើមឬមួយក៏ស្លឹកចឹងសាធិសកម្មវាអាចប្រែប្រួលទៅតាមនឹងដែរឧទាហរណ៍ថាដូចជាស្លឹកតែតើគេយកតែហ្នឹងតែមកពីណាចម្រាញ់នេះមានតែមែនតែស្រុកតែពីណាពីចិនពីជប៉ុនពីកូរ៉េឬមួយពីដើមរបស់វាពីត្រួយរបស់វាពីស្លឹករបស់វាពីគល់របស់វាអញ្ចឹងមានន័យថាពេលខ្លះយើងអត់អាចដឹងបានទេថាសាធិសកម្មនៅក្នុង green tea នឹងវាអាចមានធំតិចឬមួយក៏ខ្លាំងជាងអាផលិតផលផ្សេងទៀតប៉ុន្តែមានសំណួរមួយចំនួនដែលអ្នកនរគ្នាត្រូវតែដឹងបន្ថែមនៅលើហ្នឹងគឺដូចជាគេនិយាយថាអ្នកជំនាញគាត់តែមើលរូបមន្តគឺអាចដឹងថាផលិតផលនឹងល្អឬមួយក៏មិនល្អលាបត្រូវឬមួយក៏លាបមិនត្រូវយើងអាចដឹងនៅសាធិផ្សំឧទាហរណ៍ហាក់គេរៀបសាធិផ្សំសម្រាប់ធ្វើម្ហូបមួយមុខតែយើងអត់ដឹងហាឧទាហរណ៍ហាអ្នកទាំងនេះមើលសាធិផ្សំអូខេគេប្រាប់ថាគ្រឿងផ្សំមានអីគេខ្លះមានបាល់មានស្ករមានប៊ីចេងមានសក្រូចមានអីផ្សេងផ្សេងប៉ុន្តែអ្នកទាំងនេះអត់ដឹងថាម្ហូបនឹងចេញមកគឺរូបរាងបែបណាញ៉ាំទៅឆ្ងាញ់មួយក៏អត់គឺអត់ដឹងឯងដូចគ្នាសាធិផ្សំក្នុងផលិតផលអ្នកទាំងនេះអាចទីដឹងថាមានសាធិសកម្មអីខ្លះអសកម្មអីខ្លះប៉ុន្តែអារម្មណ៍នៅពេលដែលលាបនៅលើស្បែកលាបទៅត្រូវឬមួយត្រូវអ្នកស្បែកអ្នកទាំងអស់គ្នាចូលចិត្តឬមួយមិនចូលចិត្តមួយក៏លក្ខណៈពិសេសផ្សេងផ្សេងគឺយើងអត់ដឹងទេមានន័យថាយើងអាចទីដឹងថាវាមានសារធាតុសកម្មអីខ្លះតែប៉ុណ្ណោះសារធាតុ5មុខឬ6មុខដំបូងគឺជាចាំងគឺមានប្រមាណច្រើនជាងគេអញ្ចឹងសារធាតុ5មុខក្រោមឬមួយក៏សារធាតុនៅបាត់គឺយើងមិនបាច់ខ្វល់មែនតាមពិតទៅកន្លែងនេះគឺមានលក្ខណៈខុសទាំងស្រុងព្រោះអីអ្វីដែលបតា5ទៅ6មុខដំបូងជាសារធាតុច្រើនជាងគេដែលមានកំហាប់ច្រើនជាងគេនៅក្នុងផលិតផលក៏ពិតមែនប៉ុន្តែមានសារធាតុមួយចំនួនគឺវាធ្វើឲ្យមានប្រសិទ្ធភាពឬមួយបច្ចេកទេសប្រសិទ្ធភាពរបស់វានៅក្នុងកំហាប់ទីបតាប៉ុណ្ណោះឧទាហរណ៍ដូចជាប្រភេទពពួក tretinoin គឺគេប្រើកំហាប់ត្រឹម 0.025% ប៉ុណ្ណោះមានន័យថាវាទាបមែនទែនអញ្ចឹងមិនមែនឲ្យតែកំហាប់ខ្ពស់ទើបមានប្រសិទ្ធភាពទេសំណួរសារធាតុនីមួយនីមួយឃើញគេវាតម្លៃនៃការរលាករួមគ្នាការធ្វើឲ្យស្ទះរងរងនឹងមានកម្រិត14ទៅ5អញ្ចឹងខ្ញុំគួរតែជៀសមែនអត់ចំពោះខ្ញុំបើសិនអ្នកទាំងអស់គ្នាមានស្បែកងាយឡើងមុនងាយស្ទះរងរងយ៉ាអ្នកទាំងអស់គ្នាគួរអាចជៀសប៉ុន្តែការវាតម្លៃនៅកន្លែងនេះគឺខុសពួកអីនៅពេលដែលគេវាតម្លៃកម្រិតនៃការស្ទះរងរងឬមួយកម្រិតនៃការរលាកនេះគឺគេធ្វើតេស្តទៅលើទៅជាបនសាយអញ្ចឹងមានន័យថាស្បែករបស់មនុស្សយើងហើយជាសាយគឺអត់ដូចគ្នាទេអញ្ចឹងវាតម្លៃខ្លាំងនេះវាអាចខុសបន្តិចទី2គឺការវាតម្លៃមួយទៀតគឺគេធ្វើនៅសម័យឥឡូវគេលេងធ្វើការពិសោធន៍ទៅលើសត្វហើយអញ្ចឹងគេប្រើនៅលើខ្នងរបស់មនុស្សអញ្ចឹងខ្នងសាច់ខ្នងហើយសាច់មុខគឺអត់ដូចគ្នាទេអញ្ចឹងអាហ្នឹងក៏អាចនឹងផ្ដល់នៅការ
មួយចំនួនដល់ការវិតម្លៃនៃការស្ទះរុនរោមនិងទី3គឺសារធាតុផ្សំដែលយើងយកមកលាយក្នុងស្គីនខែភីចាត់គេអត់យកសារធាតុហ្នឹងទាំងដល់ទេដល់ពេលគេពិសោធន៍សង្កាត់ធ្វើស្ទះរុនរោមនៃសារធាតុមួយនោះគឺគេប្រើសារធាតុហ្នឹង 100% គឺ 100%ចាំដល់ពេលដែលយើងយកមកលាយក្នុងស្គីនខែគេអត់ប្រាក់រំ 100% ទេគឺលាយវាក្នុងប្រមាណទីបំផុតដែលធ្វើឲ្យកម្រិតនៃការស្ទះរុនរោមរបស់វាអាចនឹងតិចជាងមុនចង់ការវាតម្លៃខ្លះនេះវាអាចនឹងមានបញ្ហាមួយចំនួនប៉ុន្តែបើសិនអ្នកទាំងអស់គ្នាមានបញ្ហាដូចស្ទះរុនរោមយើងសង្កេតឃើញថាមានសារធាតុណាមួយដែលយើងអត់ចូលចិត្តជាមួយនឹងយើងធ្លាប់ស្ទះរុនរោមសារវាយើងអាចជៀសបានដូច្នេះចំពោះខ្ញុំការអាននៅសារធាតុសកម្មវាអាចនឹងមានជាចឹងយាយគួរចាប់អារម្មណ៍ប៉ុន្តែគ្មានអីចំពោះខ្ញុំនៅតែចង់ក្រោយគឺតាមរសាប្រើខ្លួនឯងបានជាដឹងអូខេអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងបើសិនជាអ្នកនរមានចម្ងល់ពីរបៀបអានសារធាតុផ្សំឬមួយចំណុចណាដែលអត់យល់ច្បាស់ទេអាចខមមិននៅខាងក្រោមបានជួបអ្នកនរគ្នានៅវីដេអូក្រោយទៀតបាយបាយ